ចុងក្រោយរៀបរៀងនឹងអត្ថាធិប្បាយដោយវីរៈវារនីស្រាវជ្រាវនិងផលិតដោយក្រុមព្រះសូរិយាក្នុងព្រឹត្តិការណ៍ថ្ងៃទី17ខែមេសាឆ្នាំ1975ជាមហាសោកនាដកម្មដ៏សាហាវយង់ឃ្នងដែលពុំដែលមានសោះនៅក្នុងប្រវត្តិសាស្ត្រនៃសកលលោកចំពោះការកាប់សម្លាប់និងការធ្វើទុកបុកម្នេញរវាងជាតិសាឯងនិងជាតិសាឯងមហាសោកនាដកម្មនេះប្រជាជនគ្រប់រូបដែលបានឆ្លងកាត់ហាក់ដូចជានៅថ្មីថ្មីនិងមិនអាចបំភ្លេចបានដើម្បីឧទ្ទិសដល់វិញ្ញាណខន្ធរបស់ប្រជាជនខ្មែរជាង2លាននាក់ដែលបានស្លាប់យ៉ាងវេទនានិងអយុត្តិធម៌បំផុតក្នុងវាលមរណៈក្រងបាតដៃខ្មៅរបស់ពួកពលពតក្រុមព្រះសូរិយាយើងខ្ញុំសូមរំលឹកនៅព្រឹត្តិការណ៍នេះតាមការសិក្សាស្រាវជ្រាវនិងសំណល់ឯកសាររូបថតមួយចំនួនជាភស្តុតាងនិងជារឿងរ៉ាវសំខាន់នៃប្រវត្តិសាស្ត្រយើងសូមលើកយកនៅអនុស្សាវរីយ៍រូបថតដែលមានរៀបរាប់អំពីកាលប្រវត្តិយកមកបង្ហាញជួលពេញអរ៉ាពពតនៅជាកំណាចគូខៃស្ថានភាពកាន់តែដុនដាបខ្លាំងឡើងជោគជ័យជាច្រើនក្នុងសមរភូមិនៃកងទ័ពព្រៃខ្មែរក្រហមដែលគេដឹងថាមានជំនួយពីប្រទេសចិនកំពុងបោះជំហានដោយកម្លាំងតស៊ូយ៉ាងខ្លាំងក្លាប្រយុទ្ធនឹងកងទ័ពសាធារណរដ្ឋខ្មែរមានជំនួយពីសហរដ្ឋអាមេរិកដង្ហើមនៃសាធារណរដ្ឋខ្មែរថាដូចជាកំពុងប្រឈមក្នុងស្ថានភាពដង្ហើមចង្រិតផ្លូវចូលមួយចំនួនមកកាន់រដ្ឋធានីភ្នំពេញត្រូវបានកាត់ផ្តាច់ដោយពួកខ្មែរក្រហមដណ្ដើមយកកាន់កាប់បានស្នូលគ្រាប់ផ្លោងគ្រាប់កំភ្លើងគ្រាប់បែកលាន់ឮស្ទើររៀងរាល់ថ្ងៃជនភៀសសឹកជាច្រើនម៉ឺននាក់បន្តភៀសខ្លួនចូលមកកាន់រដ្ឋធានីដែលកំពុងរងការបាយសាចគ្រប់កំភ្លើងយន្តគ្រប់ធនយើងបានស្វែងរកឃើញរូបថតមួយចំនួនដែលបានរំលឹកអំពីអនុស្សាវរីយ៍និងរឿងរ៉ាវទាំងនោះមានរូបថតមួយសន្លឹកដែលបានថតនៅថ្ងៃអង្គារទី1ខែមេសាឆ្នាំ1975នាវិមានរដ្ឋចំការមនដែលរូបនេះបានបង្ហាញអំពីការភៀសខ្លួនចេញពីប្រទេសរបស់លោកប្រធានាធិបតីលន់នល់និងភរិយាព្រមទាំងកូនកូនចេញពីរដ្ឋធានីភ្នំពេញទៅទីក្រុងបាងកកហើយក៏បានឈ្មោះបន្តទៅរដ្ឋហាវ៉ៃសហរដ្ឋអាមេរិកក្រោមការចាត់ចែងទំនប់បំរុងចិញ្ចឹមជីវិតពីរដ្ឋាភិបាលអាមេរិកក្រោយពីសហរដ្ឋអាមេរិកប្រកាសផ្តាច់ជំនួយយោធាមកដល់កម្ពុជាក្នុងសង្គ្រាមស៊ីសាច់ហត់ឈាមនេះការចាក់ចែងរបស់លោកលន់នល់
ហាក់ដូចជាសញ្ញាមួយដែលបញ្ជាក់ឲ្យដឹងថាសាធារណរដ្ឋខ្មែរកំពុងឈានទៅដល់ផ្លូវចុងក្រោយហើយថ្នាក់ដឹកនាំប្រទេសមួយចំនួនក៏កំពុងប្រកាសស្មារតីជជែកអំពីជោគវាសនារបស់ខ្លួននិងប្រទេសទាំងមូលផងដែរតែក្នុងនោះមានមេដឹកនាំខ្លះសម្រាប់ចាត់ចែងចេញពីប្រទេសកម្ពុជាដោយលោកលន់ណុលដែរហើយខ្លះទៀតសេចក្តីនៅតែស្លាប់រស់ជាមួយប្រជាជនទាំងអស់ក្នុងមាតុប្រទេសប៉ុន្មានថ្ងៃក្រោយទ័ពសាធារណរដ្ឋខ្មែរដកថយចេញយ៉ាងច្រើនមហិមាហើយបានបោះទីតាំងថ្មីៗនៅក្រវ៉ាត់ក្រុងភ្នំពេញដែលចាត់ទុកថាជាសមរភូមិចុងក្រោយនៃការប្រយុទ្ធស្លាប់រស់ដើម្បីការពាររដ្ឋធានីជាទីស្នេហាដែលកំពុងផ្ទុកប្រជាជនជាង2លាននាក់ហើយនេះគឺជារូបថតមួយសន្លឹកទៀតដែលថតនៅថ្ងៃទី10ខែមេសាឆ្នាំ1975នៅក្នុងសមរភូមិខ្សែក្រវ៉ាត់ក្រុងប៉ែកខាងកើតដែលទ័ពសាធារណរដ្ឋខ្មែរបានតម្កល់កណ្ដុង105សម្រាប់ផ្លងទៅត្រើយម្ខាងទន្លេ4មុខតែប៉ុណ្ណោះតាមប្រវត្តិនៃរូបថតនេះបានឲ្យដឹងថានៅត្រើយខាងកើតនៃទន្លេចតុមុខឬទន្លេមុខ4ទ័ពខ្មែរក្រហមបានកាន់កាប់ពេញទីហើយពួកខ្មែរក្រហមក៏នៅតែបន្តប្លង់ចូលរដ្ឋធានីមិនដាច់ឡើយដែលបណ្ដាលឲ្យប្រជាជនស៊ីវិលស្លាប់រស់និងរបួសរាប់ភ្លេចឡានសារ៉ែនឡានពេទ្យឡានទឹកលាន់ឮមិនដាច់នៅក្រោយពេលដែលគ្រាប់ប្លង់របស់ពួកខ្មែរក្រហមប្លង់ចូលរដ្ឋធានីម្ដងយើងបានរកឃើញរូបថត3សន្លឹកទៀតដែលថតនៅថ្ងៃទី12ខែមេសាឆ្នាំ1975នៅវាលយន្តហោះពូចន្ទុងនិងវិមានរដ្ឋចំការមូនដែលបង្ហាញអំពីការចាក់ចេញរបស់មេដឹកនាំអាមេរិកឯកអគ្គរដ្ឋទូតអាមេរិកនិងប្រជាជនអាមេរិកមួយចំនួនបានធ្វើដំណើរតាមឧត្តមភិកចៈចាក់ចេញពីរដ្ឋធានីភ្នំពេញការចាក់ចេញនេះជាសញ្ញាបញ្ជាក់ទៀតថាកងទ័ពខ្មែរក្រហមនិងវាលដណ្ដើមបានទីក្រុងភ្នំពេញនៅក្នុងរយៈពេលដ៏ឆាប់បំផុតបានរកឃើញរូបថតមួយសន្លឹកទៀតដែលថតនៅថ្ងៃទី13មេសាឆ្នាំ1975ក្រោយមួយថ្ងៃនៃការចាក់ចេញរបស់ពួកអាមេរិកខ្សែក្រវ៉ាត់ចុងក្រោយរបស់ក្រុងជាមូលដ្ឋានតាំងទ័ពរបស់សាធារណរដ្ឋខ្មែរកំពុងតទល់យ៉ាងបដិបដាជាមួយពួកខ្មែរក្រហមដែលកំពុងបោសសម្រុកបុកចូលក្នុងរដ្ឋធានីយើងបានរកឃើញរូបថតមួយសន្លឹកទៀតដែលថតនៅថ្ងៃទី15ខែមេសាឆ្នាំ1975ដដែលនៅតាមផ្លូវព្រះនរោត្តមដែលមានការដាក់ពង្រាយកម្លាំងទ័ពគ្រាអាសន្នបំផុតក្រោយពីគ្រាប់ផ្លោងជាច្រើនគ្រាប់បានផ្លោងចូលឆេះខារ៉ាសាំងឬសាយកែវនៅម្ដុំសាទូចក្បែរស្ពានជ្រោយចង្វារូបថតពីរសន្លឹកទៀត
ថតនៅថ្ងៃទី16មេសាឆ្នាំ1975នៃការប្រយុទ្ធតទល់ជាចុងក្រោយបង្អស់នៃដង្ហើមដករបស់សាធារណរដ្ឋខ្មែររឿងរ៉ាវទាក់ទងនឹងរូបថតនេះគឺកងទ័ពសាធារណរដ្ឋខ្មែរដែលនៅសេសសល់មួយចំនួនកំពុងប្រយុទ្ធយ៉ាងបដូរផ្ដាច់និងខ្លះទៀតបាក់ទ័ពដកថយក្រោយពីទទួលបញ្ជាពីថ្នាក់លើការដកទ័ពដោយលើកទង់ជ័យសបើកផ្លូវឲ្យពួកខ្មែរក្រហមចូលរដ្ឋធានីតាមសម្រួលនេះក្នុងគោលបំណងបើកការចរចាជាមួយពួកទ័ពប្រៃខ្មែរក្រហមដោយមានការលើកឡើងថាការចរចានេះគឺត្រូវគ្នាហើយពាក្យចរចាមរាមនេះហើយដែលធ្វើឲ្យយុទ្ធជនសាធារណរដ្ឋខ្មែរម្នាក់ៗច្របូកច្របល់ខ្លះរំភើបខ្លះទៀតភ័យដោយមានជំនឿថាប្រទេសយើងនឹងបានសុខសន្តិភាពសានត្រង់មកវិញហើយពួកគេលែងតដៃជាមួយពួកខ្មែរក្រហមទៀតខ្លះដាក់អាវុធចោះដកថយចូលរដ្ឋធានីភ្នំពេញនិងខ្លះទៀតចាំទទួលពួកខ្មែរក្រហមក្រោយបើកផ្លូវរួចពួកទ័ពប្រៃខ្មែរក្រហមបានសម្លាប់ទាហានទាំងនោះចោលដោយបានបញ្ជាក់ថាពួកគេគ្មានការចរចាអ្វីទាំងអស់តនអញ្ចឹងទៅតាមតែរៀងអាយ័នតាកត់ជួយអាយតាទៅមានទាំងដៃជើងប្រពន្ធបារមីនៅថ្ងៃទី17មេសា1975ខ្មែរក្រហមបានជោគជ័យទាំងស្រុងមកលើសាធារណរដ្ឋខ្មែរដោយដណ្ដើមបានរដ្ឋធានីភ្នំពេញទាំងមូលម៉ោង9ព្រឹកអូខូស្នាក់សាប់បានផ្សាយអំពីការជោគជ័យរបស់ពួកខ្មែរក្រហមហើយក៏បានប្រកាសជម្លៀសប្រជាជនចេញពីរដ្ឋធានីភ្នំពេញទៅកាន់ទីជនបទក្នុងរយៈពេល3ថ្ងៃដើម្បីជៀសឲ្យផុតពីការទម្លាក់គ្រាប់បែករបស់ពួកអាមេរិកដែលនេះគឺជាការបោកបញ្ឆោតតែប៉ុណ្ណោះវិលមរណៈភ្នំឆ្អឹងស្ទឹងឈាមបានកើតឡើងតាំងពីគ្រានោះមករហូតមកដល់ថ្ងៃទី7មករា1979កម្ពុជាបានទទួលការរំដោះជាថ្មីឲ្យប្រជាជនរស់ឡើងវិញក្នុងប្រព័ន្ធប្រជាមានិតថ្មីមួយក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាការរស់ឡើងវិញនៅក្នុងគ្រានោះក៏បានចាប់ផ្ដើមជាថ្មី7មករាឆ្នាំ1979គឺជាការចាប់ផ្ដើមម្ដងទៀតរបស់ប្រជាជាតិកម្ពុជាដ៏មហាសែនកំសត់ជួលពេញអរ៉ាពួកពួតនឹងជាកំណាចខូខៃមើបាប្រជាជនហើយមួមងសៅស្មរភូមិស្រែហៅខ្ញុំអត់នឹងថ្ងៃការអូនបងមេបាពុកសម្រាប់ញ៉ាំវិញបងជីកងតបគ្រប់មកបញ្ជាមានសិទ្ធិខាងស្លារោគាសោកថ្មី
ជន់អូនឈរក្រៅក្នុងញញឹមដាក់បងអើពោអោជិងបងជាយុទ្ធជនមានចិត្តកែចដីហើយបងគុលជិងពីវាស្រីតែច្បាស់សំទុកស្រះចៅពេលជុំអូពីស្មរភូមិប្រយុទ្ធតតាំងកំភ្លើងជុំដៃរំពេយអិនខាងកំចាត់អស់ខ្មៅសាមីស្នាMm-hmm.